ម៉ាក់នឹងតែ10នាក់ពេទ្យមិនបាច់ធ្វើការទេលួចចូលមើលប្តីនៅក្នុងបន្ទប់ធ្វើចក្រតាឡីសាដោយគ្មានការអនុញ្ញាតឲ្យនៅហ៊ានស្រែកដាក់បុគ្គលិកពេទ្យដូច្នេះទៀតថាបងប្អូនជាទីគោរពរាប់អាននារីម្នាក់បើដែលប្តីរបស់គាត់នឹងត្រូវបានបើសង្ស័យបើកើតនៅជំងឺកូវីដហើយបានបើយកមកធ្វើចក្រតាឡីសាដើម្បីបើការពារកុំឲ្យគាត់មានការរីករាលដាលក៏ដូចជាការពារបើកុំឲ្យគាត់ដើរផ្ដេសផ្ដាសទៅកន្លែងផ្សេងខ្លាចមានការឆ្លងពាក់ព័ន្ធជាមួយនឹងបរិខខាងលើដែលពេទ្យយកមកធ្វើចក្រតាឡីសាស្រាប់តែដែលនារីម្នាក់បានដៃត្រូវជាភរិយាបានលោបលួចចូលមកដើម្បីមើលប្ដីនៅក្នុងបន្ទប់បើដែលប្ដីកំពុងតែសម្រាកនោះការលោបលួចចូលមកពេលដែលក្រុមគ្រូពេទ្យចូលមកទាន់បាននារីនោះបានប្រើប្រាស់ពាក្យសម្ដីមិនសមរម្យបាទដូចជាលើកឡើងបាទផ្សេងៗអំពីការចូលមកដោយគ្មានការអនុញ្ញាតនោះបាទដូច្នោះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like វីដេអូមួយបង្ហាញអំពីស្ត្រីម្នាក់នៅក្នុងប្រទេសម៉ាឡេស៊ីស្រែកដាក់បុគ្គលិកពេទ្យបានកំពុងតែបាទសកម្មខ្លាំងបាននៅក្នុងការបើរៀបចំមនុស្សធ្វើចក្រតាឡីសាដើម្បីកុំឲ្យមានការរីករាលដាលបើជំងឺកូវីដ -19 ហើយក៏បានរីកគុណខ្លាំងខ្លាំងផងដែរគេបានបើជឿជាក់ថាស្ត្រីនេះបានលោបលួចចូលក្នុងមន្ទីរពេទ្យដើម្បីទៅជាមួយនឹងប្តីរបស់នាងបើជាអ្នកជំងឺអ្នកកើតជំងឺកូវីដបើមនុស្សជាច្រើនបានសង្ស័យថានាងបានចូលបន្ទប់ធ្វើចក្រតាឡីសាកូវីដ -19 ដែលបង្កឲ្យកើតជាជំងឺយ៉ាងខ្លាំងក្លាជាមួយនឹងបុគ្គលិកពេទ្យផ្សេងផ្សេងនៅក្នុងសេចក្តីរាយការណ៍មួយអ្នកគ្រប់គ្រងនៃមន្ទីរពេទ្យបាមីរៃបានបញ្ជាក់ថាស្ត្រីរូបនោះមានសភាពតានតឹងខ្លាំងដោយសារតែស្ថានភាពខុសភាពបាប្រកដីដោយសារតែបានមើលឃើញប្តីរបស់នាងបាមិនសូវស្រួលបាមិនត្រូវបានគេបង្ហាញឲ្យដឹងទេបាពាក់ព័ន្ធជាមួយនឹងការមិនសូវស្រួលរបស់ប្តីនាងហើយបានបន្ថែមថាការពិគ្រោះយោបល់ត្រូវបានផ្ដល់ដល់ស្ត្រីនោះផងដែរអ្នកគ្រប់គ្រងពន្យល់បន្ថែមថាហេតុការណ៍នេះបានកើតឡើងគឺបន្ទាប់ពីស្ត្រីជាប្រពន្ធរូបនេះមិនព្រមសារការនឹងអនុវត្តតាមគោលការណ៍របស់មន្ទីរពេទ្យមូលហេតុដែលបុគ្គលិកពេទ្យបានឆ្លើយតបតាមរយៈការថតវីដេអូគឺនៅក្នុងគោលបំណងបើជួនដំណឹងសង្ស័យរោគជំនួយពីប្រធាននាយកដ្ឋាននិងសហការីបើដតីទៀតនៅក្នុងមន្ទីរពេទ្យតាក់ទងជាមួយនឹងហេតុការណ៍នេះដោយមានការជួយសម្របសម្រួលពីខាងប៉ូលីសករណីនេះត្រូវបានដោះស្រាយបញ្ចប់រឿងហើយនារីរូបនោះបើក៏ត្រូវបានបើក្រុមគ្រូពេទ្យយកទៅធ្វើចក្រតាឡីសាវិញផងដែរដោយបើការមកលួចមើលប្តីបាននេះដោយស្ងាត់ស្ងាត់នៅពេទ្យដែរពេទ្យបានមើលឃើញហើយការសម្រុកចូលមកនេះបើពេទ្យក៏ត្រូវបានបើហៅប៉ូលីសបើឲ្យរៀបចំនាងបើទៅបន្ទប់សាក់បើចក្រតាឡីសាមួយផ្សេងទៀតបាទដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like